សំបដាបាលេងបំប៉ាដៃគេទៅប៉ាដៃគេគឺប្នៃណាអត់ឲ្យប៉ាដៃ2អត់ឲ្យចាប់ដៃ2រត់ទេចេះចលោប្រាប់មិត្តភក្តិឲ្យចេះឈោតជ្រុងណាដើម្បីបោះបាល់ឲ្យគេហើយចេះតែបោះទេហើយយើងដាក់ម៉ូគ្នាថាឲ្យដៃគូទៅឈោកន្លែងណាដើម្បីជួយមិនរត់ហើយអ្នកដែលចាំទទួលបាល់ត្រូវញែកខ្លួនឯងមកដើម្បីជាមុំសម្រាប់ឲ្យគេបោះរោវាមិនបោះទៅក្រោយបោះទៅមុខមិនចាក់ក្រោមក៏បានក្រោមជើងប្លោះជើងក៏បានក្រោមបាទប្លោះជើងមិត្តអាដៃគូក៏បានណាអត់ឲ្យទឹកបាល់លះហួយទឹកបាល់អត់បាននេះកុំលើកជើងខ្ពស់ពេកយើងគេថាទឹកបាល់បើគេលើកដៃយើងបោះតាមក្រោមយល់អត់បើដៃគេនៅលើយើងបោះក្រោមបើដៃគេនៅក្រោមយើងបោះលើទេមិនទៅណាវាទៅចូលលេងណាបានហាត់ណាឲ្យវាហាត់លេងកុមារីចាំណានីឡាកាគេឲ្យពាក់លេងឯងហើយសក់នេះក្រងឬអត់ក្រងសក់ក្រងសំបីតាខ្សែដៃខ្សែអីគេឲ្យពាក់ទេណាអំបោះឲ្យដល់ចាំគេថាឲ្យចាំដោះអាហ្នឹងដល់អានេះលកាគេឲ្យពាក់ទេណាបាទចងសក់ទៅណាតែច្បាប់គេគេឲ្យលេងពាក់ទេព្រោះខ្លាចយើងគោះណាស់ចាំកុំលើកប្រាប់ឲ្យមិញហើយជួយទៅគេឲ្យលោត2ដងឯណាលោតចេះ2ដងចេះអត់ឲ្យទេលោតបោះហ៎
លោតតែម្ដងឯងគេឲ្យលោតតែម្ដងទេណាអូលេងបាល់បោះហត់ណាចង់ដាច់ទៅហើមថ្ងៃនេះជាថ្ងៃអាទិត្យទី21អូទី2អាច្រឡំត្រូវ9កើតខែមិញឆ្នាំកុលពុទ្ធសករាជ2563ត្រូវនៅថ្ងៃទី2ខែកុម្ភៈឆ្នាំ2020នៅសាលាបឋមសិក្សាពុកលាកភូមិតៀងសេះកាត់ពូចកក្រុងសៀមរាបខេត្តសៀមរាបបាទមានការសមការវឹកហាត់ត្រៀមប្រកួតបាល់បោះកុមារាកុមារីអាយុ2ឆ្នាំក្រោម12ឆ្នាំអាយុក្រោម12ឆ្នាំមានន័យថា2008 2020ដល់2008មកអ2019ព្រោះយើងចូលរៀនឆ្នាំ2019ឆ្នាំនេះឆ្នាំសិក្សា2019-20ដូច្នេះកូនសិស្សទាំងអស់នេះគឺអាយុ11ឆ្នាំទាំងអស់គ្នាកើតនៅឆ្នាំ2008មានន័យថាយកឆ្នាំ2019ដល់2008មកបានអាយុ11ឆ្នាំអញ្ចឹងក្រោមអាយុ12ឆ្នាំក្រោមអាយុ12ឆ្នាំបាទពីក្រោមអហួយហួយបាទក្រោមត្នេះអាត្នេះក្រោមជើងក្រោមអីមកយើមើលបាល់គេនៅលើបិទឲ្យលើបោះឲ្យលើទៅបាល់គេនៅលើបើបាល់គេបិទខាងលើយើងបោះក្រោមប្រាប់ឲ្យមិញអត់ស្ដាប់តើអត់ឲ្យចេញពីតារាងទេបដាថ្មីអត់ឲ្យចេញពីតារាងអត់ឲ្យចេញពីតារាងទេណាចលោផងរៀនចលោផងចលោគេណាចលោអាចលោនោះមានន័យថាជាបញ្ញាគេដែរអាសាពីប៉ុនមកសាលអាពីប៉ុនមកសាលប៉ុនបៃខ្ញុំទៅខ្ញុំទៅរៀនយូរទៅទេពីប៉ុនបៃខ្ញុំថាត់កាត់ជីវិតថាត់អាសាទៅជ្រូអត់នេះលោកគឺអត់នេះទេលោកឯងណា
សមវឹកហាត់ណាការប្រកួតបាល់បោះកុមារានិងកុមារីអាយុក្រោម12ឆ្នាំសិស្សបឋមក្នុងខេត្តសៀមរាបសៀមរាបអង្គរចេញហើយឃើញចេញអត់ចេញតារាងនេះខ្សែនេះខ្សែពាត់មកជុំវិញនេះដល់ក្រុមគេបោះ